សូមជម្រាបសួរពុកម៉ែបងប្អូនបងប្អូនជាទីមេត្រីថ្ងៃនេះខ្ញុំបាទយកមហោបបង្គាមកធ្វើចែកជូនបងប្អូនទស្សនានៅពេលបន្តិចទៀតនេះបងយើងចាក់ខ្លាញ់បងប្អូនជាទីរាប់អានទាំងអស់ហើយថ្ងៃនេះគឺជាថ្ងៃដែលមកអូបដែលបណ្ដាលនៅមកពីបងប្អូននេះខ្លាញ់ឲ្យច្រើនបន្តិចThank you.
ំពងណាគ្រឿងសំដូលបែលទីមកស្អាតសូមថ្លែងអំណរគុណចំពោះបងប្អូនដែលបានទស្សនានៅខ្សែវីដេអូរបស់ខ្ញុំបាននៅជាមេផ្ទះខ្មែរឬក៏មុខម្ហូបខ្មែរនេះតាំងពីដើមដល់ចប់ដូច្នេះខ្ញុំសូមថ្លែងអំណរគុណពីដ៏ជ្រាលជ្រៅបងប្អូននេះយើងធ្វើទឹកជ្រលក់ទឹកជ្រលក់ទឹកជ្រលក់គីដែលយើងបន្តោបន្តោខ្លាញ់បងប្អូនThank you.
ពួកបងប្អូនចំណាយពេលវេលាដែលមានតម្លៃមកតាមដាននៅមុខមកអូគឺទៅហៅថាមេផ្ទះខ្មែរចង់ទៅខ្មែរដូច្នេះសូមអរគុណនិងខព្រះគុណ